គីឡូថ្ងៃទី13នេះបងប្អូនគីឡូមីកូកូវានៅ4 4 14បងប្អូន4 14ចឹង4 14 4 16វានៅខ្ទង់ហ្នឹងបងប្អូនចឹងគីឡូថ្ងៃទី13នេះគឺគីឡូវាប៉ុណ្ណឹងចឹងការហៅរបស់វាបងប្អូនអើយអត់បានចេញវាលទេខ្ញុំថ្ងៃនេះដោយសារខ្ញុំរវល់សន្យាមួយបងប្អូនថ្ងៃនេះចេញវាលអត់បានទៅទេឆ្លៀតទេបងប្អូននេះឆ្លៀតដោយសារខ្ញុំទៅមានធរៈមើលស្រូវមើលអីចឹងអត់បានទៅចេញវាលទេហើយនៅតំបន់ខ្ញុំនេះបងប្អូនភ្លៀងរាល់ថ្ងៃអត់នេះទេបើមិនខ្លាំងក៏លឹមលឹមយើងទៅវាលអត់កើតទេអញ្ចឹងបងប្អូនមីកូកូថ្ងៃនេះគឺខ្ញុំដាក់ឡើងមួយចាល់អានហើយបងប្អូនចងាយគឺអស់កន្លែងដាក់ហើយនៅគៀនផ្ទះខ្ញុំនេះតន់តែចេញវាលអញ្ចឹងនឹងមានឱកាសចេញវាលធ្វើវីដេអូឲ្យបងប្អូនទស្សនាឬអត់ទេបងប្អូនទាំងអស់គ្នាហើយសម្រាប់បាក់សីប្រមាញ់មួយប្រភេទនេះគឺនៅមួយនេះបងប្អូនស្លាប់ឆែកកំពៅខ្លីគឺនៅតែមួយហ្នឹងមកក្របនេះឯងតែយ៉ាងណាយ៉ាងណីក៏ទុកប្រចាំផ្ទះដើម្បីទុកមកក្របប្រមាញ់ឲ្យបងប្អូនទស្សនាមកបងប្អូននេះកូកូនេះវាកាចបងប្អូនឃើញហៅមកហៅមកអញ្ចឹងมันអាចទៅប៉ះក្បាលឬក៏ប៉ះខ្លួនវាបានទេតែប៉ះខ្វាប់ប៉ះខ្វាប់ហើយបងប្អូនគឺកញ្ញាំជើងវាស្អិតហើយវាដេញចំណៃវាឆ្លងដៃមកស្រោបដៃអីបងប្អូនមិនងាយបេះវាទេបងប្អូនឃើញវីដេអូពេលខ្ញុំថតម្ដងម្ដងពេលខ្ញុំយកវាទៅដាក់លើទំនំហើយខ្ញុំឲ្យវាឈរគឺរៀងយូរជើងវាស្អិតតែម្ដងបងប្អូនដល់រួចខ្ញុំយកកត្រៃហ្នឹងចុងកត្រៃហ្នឹងឆ្កឹះវាឆ្កឹះកញ្ចក់វាចេញពីស្រោបដៃហ្នឹងបងប្អូនអញ្ចឹងស្អិតណាស់មីកូកូនេះហើយវាកាចពេលដែលវាយើងហៅវាឆ្លងដៃមកនៅលើស្រោមដៃបងប្អូនគឺវាស្ទាំងស្លាបទាំងបើកកតុយវាកាងចំណីនិយាយទៅហៅមិនថាលើកទី1លើកទី2លើកទី3ទី4ក៏ដោយបងប្អូនលើកទីប្រហែលក៏វាកាងចំណីដែរគឺឡាបវាហ្នឹងបើកហើយកតុយវាពីក្រោយបើកធំធំចឹងកាងចំណីអញ្ចឹងសត្វនេះបើសិនយើងបរៀនប្រមាញ់បងប្អូនបើយើងប្រមាញ់វិញក៏វាចាប់សត្វអីក៏វាស្អិតដែរបងប្អូនវាពិបាកនៃការដោះសត្វបន្តិចព្រោះសត្វខ្លះវាអញ្ចឹងញ៉ាំអត់លេងទេបងប្អូនចំណីបឆោតមុំមុំមិនងាយលេងទេវាហក់រកចំណីជើងម្ខាងក៏ចាប់ដែលសត្វដែលវាចាប់បានហ្នឹងក៏វាញ៉ាំមកជាយើងហ្នឹងស្អិតស្អងខាងដែរម្ដងបងប្អូនស្អិតមិនមែនតែមួយខាងទេពេលដែលយើងហៅវាបដិញចំណីអញ្ចឹងយើងយកវាទៅដាក់លើទំនំនេះបងប្អូនដាក់អញ្ចឹងទៅវាបើមិនខាងឆ្វេងខាងស្ដាំខាងឆ្វេងខាងស្ដាំគឺវាដូរគ្នាញ៉ាំស្អិតតោះណាយកចង់ត្រៃឆ្កឹះម្រាមវាឆ្កឹះកញ្ចក់វាហ្នឹងបងប្អូនបានវាប្រឡែងអញ្ចឹងមីកូកូនេះបើប្រមាញ់បងប្អូនទៅមើលពិបាកតិចហើយនៃការវាញ៉ាំគឺអត់លេងទេសូម្បីតែវាដេញវាចាប់មន់ក៏អញ្ចឹងដែរចាប់មន់ដើរចិត្តវាវាហក់ចាប់គឺអត់លេងទេបងប្អូនញ៉ាំតែងាប់ហើយវាញ៉ាំចំណុចសំខាន់មកវាញ៉ាំតែក្បាលទៀតវាដឹងណាបងប្អូនសត្វខ្លះវាដឹងកន្លែងណាបេនដូចសត្វខ្លាអញ្ចឹងខ្លាវាខំរੂតែកំពង់កកំពង់ខ្យល់ទេវាអត់ខំទៅពីទៅពះទេឲ្យតែប្រភេទសត្វប្រមាញ់អញ្ចឹងវាកំណើតរបស់វាគឺវាខំរੂតែបេនទេដូចមីកូកូខ្ញុំនេះចឹងពេលវាញ៉ាំវាញ៉ាំតែក្បាលនិងភ្នែកទេបងប្អូនបានហើយវាចេញក្បាច់កូនដាក់ឲ្យវាគិចខ្លួនវាវាចាប់ជើងវាជាប់វាអត់មានដូចបាក់សីផ្សេងផ្សេងទេហើយដូចសត្វខ្លាអញ្ចឹងបងប្អូនវាប្រមាញ់សត្វឆ្លុះសត្វអីវាខំតែកកទេវាខំកន្លែងសំខាន់ណាណាបាទបងប្អូនអញ្ចឹងវីដេអូថ្ងៃទី13នេះមានតែប៉ុណ្្នឹងទេបងប្អូនកុំភ្លេចជួយចែករំលែកវីដេអូនេះម្នាក់មួយឲ្យបងប្អូនដៃថ្មីដែលស្រឡាញ់បាក់សីប្រមាញ់បានដឹងបានចេះទាំងអស់គ្នាផងអរគុណបងប្អូនទាំងអស់គ្នាបាយបាយ។